បាទចង់ឆ្លើយតបមានពលមួយសួរថាហេតុអីបានគេចូលចិត្តផឹកឈាមពវែកបាទអញ្ចឹងមានមូលហេតុច្រើនណាស់អ្នកដែលចូលចិត្តផឹកឈាមពវែកហ្នឹងទី1ទាក់ទងនឹងទម្លាប់ទម្លាប់គាត់ចូលចិត្តផឹកអីចឹងទៅប៉ុន្តែអានឹងជាហេតុផលមួយដែលធ្វើជាអំណោយផលអាចប៉ះពាល់ដល់អារម្មណ៍ខួរក្បាលណាគេថាអារម្មណ៍ខួរក្បាលគាត់គាត់ថាបើបានផឹកទៅគាត់សប្បាយចិត្តអីចឹងទៅហើយទី2អាចទាក់ទងនឹងអ្នកដែលមានបញ្ហាផ្លូវចិត្តបាទព្រោះអញ្ចឹងគាត់មានអារម្មណ៍ចង់ទៅផឹកវែកហើយអ្នកខ្លះទៀតគាត់ថាពេលដែលបានផឹកឈាមពវែកហ្នឹងធ្វើឲ្យអារម្មណ៍ផ្លូវភេទគាត់នឹងកាន់តែខ្លាំងអីចឹងទៅណាហើយមួយទៀតអាចទាក់ទងនឹងជំនឿឬក៏អាកំបាំងទាក់ទងទំនៀមទម្លាប់ប្រពៃណីរបស់គាត់ចឹងទៅប៉ុន្តែជាទូទៅគេថាអ្នកដែលចូលចិត្តផឹកឈាមពវែកហ្នឹងគឺទាក់ទងនឹងបញ្ហាផ្លូវចិត្តបាទអានឹងទាក់ទងផ្លូវចិត្តណាបាទ។